អ្នកណាសោយលុយជាងគេបានលុយ50000ហ្នឹងណា5នាក់ហ្នឹងណាឥឡូវគឺណាសោយលុយជាងគេអាគេឥឡូវពីណាចាប់ដើមមុនគេ ខ្ញុំ អាគេហើយហើយគេមិនមែនស្អីស្អីឥឡូវអាណាទៀតណាទៀតហ៎ អបតើ ហ៎អាប៉ុណ្្នឹងហ៎ ខ្ញុំ អាតែស្អីស្អីស្អី សាយអត់ទៅទៀតនោះ អាអអត់ទេ ក្រុមកាយកាយអូយអូយចាន់ចាន់អើយ អរជួយចាញ់ខ្ញុំចាញ់ខ្ញុំ កាយនេះដល់អាចខ្ញុំ ស្អីប្រឹងអានេះ អត់ទេអត់ទេអូខេចាលេង50000ហើយអើទេបាទឥឡូវបងខាយពីនេះពីនេះ ពីណាពីណា ពីនេះពីនេះរកកៅបាទអ្នកពាក់កៅបាទ ខាយ អូខេមកឥឡូវមកបើកវត្តសិនបាទបើកវត្តបាទអូខេឥឡូវនេះបាទគឺបងនេះហនបាទបងអូនឆានបាទបើកវត្តគឺនៅខាងផ្សារនៅខាងក្រុងកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងបាទបងប្រុសបាទអ្នកកំពង់ឆ្នាំងបាទតែសួរបន្តិចអារម្មណ៍មិនអារម្មណ៍ សបាយ បាទ សបាយ សបាយហើយយើងឈ្នះជាលើកទីប៉ុន្មានហើយ ទី2 ទី2ហើយពីមកអដូចជាមានបងអូនឯងឈ្នះម្នាក់ដែរ បាទ អរគុណមែនទេអរគុណលេងយើងលេងគ្រប់ Telegram យកលុយ2លាន បាទ អញ្ចឹងគឺការទិញឯងទិញនៅណា តំណាងចែកចាយ ណាងចែកចាយនៅនៅណានៅ នៅសាធារណៈ ខាងសាធារណៈអញ្ចឹងពេលឯងទៅទិញដំបូងគាត់ប្រាប់ពីរបៀបលេងទៅ បាទ ហើយមូលហេតុដែលបានឯងទៅទិញកំណត់ស្រោចទៅមក ឃើញ ឃើញការផ្សព្វផ្សាយ បាទ ការផ្សព្វផ្សាយស្គាល់ពីណាជាងគេក្រុមហ្នឹង ក៏ អត់ស្គាល់បងជាងគេ បាទ អឺស្គាល់ខ្ញុំចុះ អអត់ស្គាល់ស្គាល់ស្គាល់ខ្ញុំជាងគេដោយសារតែខ្ញុំកាន់លុយច្រើនជាងគេអូខេឥឡូវបើជូនបងអូនអ្នកខាងកំពង់ឆ្នាំងហើយគាត់ឈ្នះជាលើកទី2បងណាបាទហើយគាត់អត់សូវចេះមាត់អត់សូវចេះនិយាយទេដោយសារតែបាទលក្ខណៈទម្លាប់ហើយទៅរៀនពេលគ្រូសួរអីគ្រូឲ្យឡើងអានមិនដែរ អានតាមនេះ អានអានលឺអត់ លឺដែរ អត់លឺអត់បន្ទុកលើហើយ បងថាអានមានណាស្ដាប់បានទេមកថ្នាក់ តឡូវ ពេលអានឯងអានឯងអានចប់គ្រូថាស្ដាប់បានអត់ ស្ដាប់បានដែរ ស្ដាប់បានតែយើងអានខ្សឹបទៅទោះបីខុសពេលណាដឹងហើយមែនទេ ណា បាទ អើយ អូខេគាត់ឆ្លាតគាត់ឆ្លាតចង់ថាអានខុសគាត់អត់មានណាខ្វល់ព្រោះអត់លឺហ្នឹងហើយសួរថាធ្វើម៉េចហើយដល់ពេលគ្រូឲ្យនិយាយលឺក៏និយាយអត់ប៉ុណ្ណឹង បាទ អស់ហើយប៉ុណ្ណឹង បាទ ឥឡូវពេលដែលឥឡូវតែពេលដែលខឹងមិត្តភក្តិជេរមិត្តភក្តិជេរលឺអត់ អត់ទៀត ធម្មតា អត់ដែរអត់ដែរជេរមិត្តភក្តិទេ ជេរ ធ្លាប់អត់ធ្លាប់អត់ ធ្លាប់ដែរ ជេរលឺអត់ជេរ អត់សូវលឺ អត់សូវលឺទេជេរអត់សូវលឺចឹងគេអត់ខឹងទេ តែអត់បាន ឥឡូវយំយំយំលឺអត់ ខ្ញុំស្ងាត់ ស្ងាត់ យំស្ងាត់អូខេបងអូខេចឹងអរគុណពុកម៉ែបងប្អូនដែលតែងតែទស្សនាបាទការបើករង្វាន់របស់ក្រុមហ៊ុនកំណត់សម្រាប់ជាពិសេសគឺស្តុករង្វាន់កំណត់សម្រាប់របស់យើងរហូតដល់40លានរៀលកំពុងរងចាំម្ចាស់ហើយយើងមានទាំងប្រាក់ខែរហូតដល់ទៅ1111លានរយៈពេល3ឆ្នាំពេញកំពុងរងចាំម្ចាស់ដូចគ្នាបាទអរគុណសូមជម្រាបលាបាទ ចុយមកពួកអូននេះកាងារលែលាក់លោលាក់នេះលលប់លេងចាកាងារ ហេឡូស្អីឯង អឺមកមកមកកាងារយូរយូរទៅរករ៉ាទៅការរករ៉ាទៅ មកការស្លៀកពាក់មើលឯងមើលឯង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 ស្លៀកពាក់ឯងមើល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 វាសមឯងសមអត់ សំមកមកណនៅមក ឯងមកធ្វើស្អីដែរមកធ្វើស្អី មកបើកវត្តឲ្យគេ ឯ មើល ងវត្តមើលអាការស្លៀកពាក់របស់ឯងមើល អេស្ទៀវចឹងឯងគេទៅកាប់ពាក់ទិញគូទិញអីទីឡាញ់ណា ណានេះដល់ មើលមើលជួក្រុមហ្នឹងមើលមានតែគេពាក់ដូចខ្ញុំអត់ជួមើលមានតែគេពាក់ដូចខ្ញុំអត់ អើវាស្លៀកពាក់ណាគេស្លៀកដូចឯងស្លៀកធ្វើស្អី មកមកអត់មានទេណាអត់មានណាគេពាក់ដូចខ្ញុំទៅកុំនិយាយច្រើនទៅ មើលណាម៉ៃណា អត់ មើលមើលមើលនេះបើងវត្តនេះអើបាទឥឡូវណាលុយ2លានអា2លានបាទ1លានរៀលបាទពុកម៉ែបងបាទបងប្អូនឆ្ងល់ហើយបាទឃើញផ្លាក2បាទរត់ដងបាទផ្លាក1លើបាទផ្លាក2បាទនេះបាទពុកម៉ែបងប្អូនបាទគឺអ្នកប៉យប៉ែតអ្នកប៉យប៉ែតគឺបងអ្នកប៉យប៉ែតដែលគាត់ទិញកំណត់ស្រស់នៅគ្រប់តនៅដេប៉ូបាទតាគ្រូខៅបាទដេប៉ូបាទដេប៉ូនេះគឺដេប៉ូធំបាទប្រចាំក្រុងប៉ោយប៉ែតតែម្ដងអញ្ចឹងពុកម៉ែបងប្អូនអាចមកជាវកំណត់ស្រស់បាទឥឡូវគាត់អត់ទាន់រៀបចំទីតាំងហើយទេមិនទាន់រៀបចំទីតាំងហើយផងអតិជនរបស់គាត់ឈ្នះលុយ1លានបាទតែចុះបើរៀបចំទីតាំងហើយអស់ឈ្នះលុយ2លាន លាន បាទអរគុណហ្នឹងណាចុះបើរៀបចំទីតាំងហើយមិនឈ្នះ40លានបាទទៅហើយអញ្ចឹងពុកម៉ែបងប្អូនបាទគឺក្រុមហ៊ុនមកបើករង្វាន់ជូនគាត់ផ្ទាល់ឥឡូវនេះគឺលុយបាទគាត់ជូនគាត់ហើយបាទ2លានមែនបង បាទ2លានបង បាទម្ដងចាំដល់លុយពិតអត់ លុយប៉ិតបងលុយ បង ប៉ិត មើលស្រួលបួលយ៉ាត់លុយខ្លាំងខ្លាយដែរ អត់ទេលុយប៉ិតលុយសិន បាទ រាប់ហើយហើយ រាប់ហើយលុយលុយពិតប្រកបទេ ពិតប្រាកដ លុយស៊ីនមកហ៎លុយខ្មែរយើងហ៎ លុយខ្មែរយើង បាទដល់50000សុទ្ធប៉ុណ្ណាបាទឥឡូវខ្ញុំចាំពេលខ្លះខ្ញុំដើរចេញក្រៅបងប្អូនណាមានចាស់ចាស់ គាត់ស្គាល់ថានឹងអអើថាបងអូននឹងឬក្មួយនឹងកូននឹងដើរចាយទៅលុយខ្លះ50000ទេគាត់ចំណាំហ្មង តែចាយទៅលុយលុយខ្លះ50000អញ្ចឹងគឺបើកឲ្យបងបានពិតប្រកបអរគុណបានលុយបាទអញ្ចឹងគឺបងសប្បាយចិត្តទេ សប្បាយបងសប្បាយចិត្ត បាយខ្លាំងព្រឹកឡើងបានលុយ ព្រឹកឡើងបានលុយ អត់ធ្លាប់បានអញ្ចឹងពីមុនទេ អត់អត់ធ្លាប់បាន ឥឡូវបានហើយបាទពីកំណត់របស់អរគុណសោះបងចង់បាន40លានទេ ចង់ ចង់ បាទខ្ញុំនឹងបន្តប្រើយក40លានឲ្យបាន OK ឥឡូវបងមានគ្រួសារនៅ នៅបងនៅ នៅអូឥឡូវយក40លានត្រឹមប៉ុនមួយ បាទ OK យក ពុកម៉ែបង 40លានទៅដឹងពុនមួយ OK ឥឡូវគាត់ត្រៀមយកលុយ40លានរៀលអញ្ចឹងអរគុណមកបាទសូមជួបបាទប៉ាគ្រូខែបន្តិចបាទគឺបាទពូបាទពូជាដេប៉ូពេលដែលអតិជនខ្លួនឯងឈ្នះលុយ2លានរៀលទាំងពូសប្បាយចិត្តអត់ សប្បាយចិត្ត បាទ សប្បាយចិត្តខ្លាំងមែនតើ សប្បាយចិត្តខ្លាំងគាត់បានអតិជនរបស់គាត់បាន2លានគាត់បាន1លានរៀលចុះបាទអតិជនរបស់ពូលីឈ្នះ10នាក់ទៅមួយខែពូមានអារម្មណ៍មិនដែរ រឹតទៅសប្បាយចិត្ត OK ពុកម៉ែបងប្អូនណាគាត់ចង់ឲ្យតែអតិជនរបស់គាត់ឈ្នះលុយទៅអរគុណបានលុយនេះគឺគាត់នឹងបានលុយដែរហើយជាពិសេសពេលដែលមកគឺគាត់បរិញ្ញាពីរបៀបនៃការទាញចូលក្រុម Telegram ទម្លាក់យ៉ាងម៉េចទៅបានលុយមកណាអញ្ចឹងពុកម៉ែបងប្អូនឥឡូវសុំទីតាំងពូ នៅផ្លូវសូងួនហើយនៅចិត្តដល់អាងអាងហែទឹកសុកស្រេង បាទអញ្ចឹងពុកម៉ែបងប្អូនចេញមកបាទផ្លូវបាទគឺ ផ្លូវសូងួន ស៊ូនងូនឬក៏គេហៅ ស្តង់ ស្តង់ស្តង់តងូន ស្តង់តងូន មកប្រហែលជា2គីឡូម៉ែត្រតែពីផ្លូវជាតិលេខ5មកប្រហែលជា2គីឡូម៉ែត្រមកដល់ខាងឆ្វេងដៃឃើញហើយបាទគឺឃើញផ្លាវិញជាប់ផ្លាវិញនឹងម្លងមកផ្ទះទេដល់ហើយផ្ទះរបស់ដេប៉ូរបស់គាត់មិនទាន់រៀបចំហើយទេទីទីគាត់នឹងរៀបចំហើយស្អាតពុកម៉ែបងប្អូននឹងអាចមករកទីតាំងគាត់ស្រួលតែម្ដងគាត់នឹងអាចលើកផ្លាកលើកអីអញ្ចឹងខ្ញុំមានអីច្រើនគាត់អរគុណពុកម៉ែបងប្អូនដែលតែងតែគាំទ្រកំណប់សម្រស់ប្រាក់រង្វាន់ធំរហូតដល់40លានរៀលកំពុងរងចាំម្ចាស់បាទអរគុណសូមជម្រាបលាបាទ។